បើលេងសល់ហាងហើយមិនប្រកាច់ដេកទៅ កដាក៏បានសរសេរ caption មួយថាចេះបានសរសេរថាមួយខែស្រក12គីឡូ នៅទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹង សូមជួនដំណឹងប្លែកប្លែក បងប្អូនអរគ្នាបងប្អូនមានចាំបានកាលពីចុងឆ្នាំ2025អត់លោកសក្តាក៏បានសរសេរ caption មួយថាចេះបានសរសេរថាមួយខែស្រក12គីឡូចង់ដឹងអាកំបាំងអត់ហ្នឹងហើយហើយកាលហ្នឹងខ្ញុំឆ្ងល់ដែរឆ្ងល់ចុចផលិតផលិតផលគាត់អីក៏ល្អមែនមួយខែស្រក12គីឡូមិនធម្មតាណាបងប្អូនប្រើទៅនឹងមិនអីចឹងណាដល់ពេលមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ប៉ូលីសពិនិត្យទឹកនោមទៅបានដឹងថាមានសារធាតុញៀនចប់ហ្មងដាច់ចកេះផឹងកុំរសើរថាផលិតផលល្អអញ្ចឹងដល់ពេលឥឡូវលែងដល់ពេលមានបញ្ហាអញ្ចឹងឥឡូវលែងឆ្ងល់បងប្អូនហ្នឹងហើយតាមពិតតារាលេងគ្រឿងញៀនចឹងសោះបានស្រកគីឡូលឿនចប់ហ្មង អញអស់និយាយមក ចុះបើលេងសល់ហាយហើយមិនប្រកាច់ដេកទៅទៅបើកបរឲ្យប៉ះពាល់មានគ្រោះថ្នាក់ដល់អ្នកផ្សេងទៅស្អី អើយកូនណាយកូន ចាកម្មវិធីសบายសบายបង បងឯងមានក្តាមមឈូសទនេទេបងសុំជួល1ម៉ោង និយាយរឿងអ្នកសិល្បៈខ្លះប្រើប្រាស់គ្រឿងញៀនខ្ញុំសូមមិនធ្វើការគ្រប់គ្រងចំពោះអ្នកសិល្បៈដែលប្រើប្រាស់គ្រឿងញៀនបងបងសមត្ថកិច្ចខ្ញុំសំណូមពរទៅពាក់ព័ន្ធបើឃើញសិល្បៈណាលេងចាប់ត្មងទៅលក់ចាប់ត្មងដាក់គុកដូចសិល្បៈលេងគ្រឿងញៀនសិល្បៈខ្លះលេងគ្រឿងញៀនមិនមែនទឹកមានឥឡូវណាមានយូរទេតាសិល្បៈខ្លះមានតាំងតារាចម្រៀងតារាសម្ដែងពិធីករជាប់គុកជាបន្តបន្ទាប់អាអ្នកចម្រៀងនោះក៏ជាប់គុកអធិករនោះក៏ជាប់គុកតារាសម្ដែងក៏ជាប់គុកអាខ្លះជាប់គុកក៏ចេញមកវិញខ្លះក៏កែខ្លួនតែអាខ្លះមិនកែខ្លួនចេញមកបែកងាងដូចមនុស្សឈួតតឡែតែនិយាយមិនដឹងអីដល់ថ្ងៃហ្នឹងក៏វាមិនមែនទៅឥឡូវទេសិល្បៈហើយអាក្រុមហ៊ុនថាអីឆ្នាំអីស្អីគេសិល្បៈយើងប្រើប្រាស់អីប្រើជក់គ្រឿងញៀនហ្នឹងមកកុហកថាធ្វើសម្រក់ហ្នឹងអាពាក្យហ្នឹងមានយូរហើយនោះតាំងពីជំនាន់2000ណាអ្នកគេអីមុនទៅការនោះធ្វើសម្រក់កាលនោះអត់មិនស្រួលខ្លួនដល់ឥឡូវទេថ្នាំសម្រក់ដាក់ទៅថប់ដង្ហើមចឹងស្លាប់ជួពេទ្យទៅអាហ្នឹងជំនាន់មុនក៏ហៅអូថ្នាំសម្រក់នេះស្អាតណាស់ការពិតទៅលួចជក់អាហ្នឹងអ្នកសិល្បៈតែគេចាប់បានកាលជំនាន់នោះហើយសិល្បៈប្រើប្រាស់គ្រឿងញៀនខ្លះហ្នឹងសិល្បៈខ្លះមួយចំនួនប្រើប្រាស់គ្រឿងញៀនហ្នឹងវាមិនមែនទៅឥឡូវទេវាមានយូរហើយអាខ្លះក៏មិនទាន់ចេញពីគុកនេះឥឡូវនេះដោយសារលួងយើងមិនមែនថាអីពុកម៉ែបងប្អូនយើងសិល្បៈគឺជាគំរូរបស់មហាជនពេលណាដែលយើងទៅប្រើប្រាស់គ្រឿងញៀនខ្ញុំសួរថាគំរូស្អីមហាជនហើយសូមបែងចែកឲ្យដាច់រវាងជួយសង្គមនិងបំផ្លាញសង្គមជួយសង្គមបានន័យថាម៉េចយកធ្វើទង្វើល្អគ្រប់បែបយ៉ាងទៅជួយសង្គមហើយបំផ្លាញសង្គមបានន័យថាម៉េចមិនមែនតតែយើងដើរវាយទាត់ដំច្រំធាក់គេបានថាបំផ្លាញសង្គមទេតែប្រើប្រាស់គ្រឿងញៀនហ្នឹងហើយគេហៅថាបំផ្លាញសង្គមហើយបែងចែកក៏ដាច់មិនមែនបានធ្វើសប្បុរសធម៌តិចតួចទេធ្វើឯងណាយកបិទបាំងមុខទេណាខ្ញុំជួយធ្វើកម្មវិធីសប្បុរសធម៌តាំងពីខ្ញុំអាយុប្រហែលខ្ញុំទោះបីអ្នកណាមើលមិនឃើញខ្ញុំមិនដែលទៅខ្វល់ទេឥឡូវបានតែដោយសារតែភេកគេល្បីទៅគេចេះតែឃើញអ្នកនេះថាអូគាត់ល្អអញ្ចេះគាត់ល្អអញ្ចោះកុំយកបន្តិចតួចមកបាំងមុខរកស៊ីខុសច្បាប់គឺរកស៊ីខុសច្បាប់អត់មានអ្នកឯងរកស៊ីខុសច្បាប់ធ្វើអំពើល្អមកបាំងមុខទៅអូគាត់ធ្វើល្អណាស់មិនក៏ច្បាប់ធ្វើអញ្ចឹងវាអត់ត្រូវទេច្បាប់គឺច្បាប់ច្បាប់គឺច្បាប់នេះលេខ NNP លេខដុំមាសផ្សាយឲ្យគេបន្តិចចុះព្រោះអីប្រើប្រាស់ហ្នឹងទៅវាបានផលល្អដែរផលលោកទាត្រីរណានេះគាត់ជួយសង្គមច្រើននិយាយតទៀតច្បាប់គឺច្បាប់វាអត់អាចច្បាច់បញ្ចូលគ្នាជាមួយអំពើល្អនិងអំពើអាក្រក់ហ្នឹងវាអត់អាចច្បាច់បញ្ចូលគ្នាទៅអំពើអាក្រក់គឺអាក្រក់ទៅត្មងអំពើល្អគឺល្អទៅត្មងយើងអត់មានត្រូវមកអីណាហើយយើងសិល្បៈជាគំរូល្អសម្រាប់សង្គមគេមកមើលសិល្បៈយើងមាន follow like share ច្រើនហ្នឹងដោយសារគេគិតថាយើងជាបុគ្គលល្អបុគ្គលគំរូហើយចុះបើយើងប្រើប្រាស់គ្រឿងញៀនអាណាគេគ្រប់គ្រងយើងយើងមិនចូលរួម ការផ្សព្វផ្សាយដល់ពាក្យមិនពិតចំពោះមហាជនដែលគ្រប់គ្រងយើងគេហៅថាបំបាក់ទឹកចិត្តដល់មហាជនដែលខិតខំប្រឹងប្រែងគ្រប់គ្រងដល់យើងនោះយើងនិយាយឲ្យច្បាស់អញ្ចឹងណាខ្ញុំមិននិយាយអីពុកម៉ែបងប្អូនខ្ញុំពេលខ្លះខ្ញុំដឹងរឿងតែខ្ញុំទៅនិយាយអីចង់ក្រោយមិនឈួតខ្ញុំណាវាបដៅអស់ក្នុងការបដៅហើយអ្នកខ្លះសិល្បៈអញ្ចឹងទៅចោតទៅសមាគមចោតទៅក្រសួងចោតវាអត់មានពាក់ព័ន្ធនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈវាអត់មានពាក់ព័ន្ធជាមួយសមាគមទេបាទទៅជក់គ្រឿងញៀនអាណាទៅពាក់ព័ន្ធជាមួយសមាគមហ្មងដែលឥឡូវទៅពាក់ព័ន្ធមានតែម៉ែឪពាក់ព័ន្ធម៉ែឪពួកអ្នកអ្នកលេងគ្រឿងញៀននឹងមុនគេអ្នកសិល្បៈដែលលេងគ្រឿងញៀនមុនគេសមាគមគេមានតួនាទីក្នុងការបម្រើជួយថែរក្សាការពារអ្នកសិល្បៈនឹងផ្សព្វផ្សាយទាក់ទងសិល្បៈវប្បធម៌ផ្សេងផ្សេងឲ្យមានភាពរីកចម្រើនកុំឲ្យមានភាពវឹកវរនៅក្នុងសង្គមហើយបាទអ្នកសិល្បៈវាលេងដល់ឡែកទៅបែងចែកទៅឲ្យដាច់ដូចអត់មានពាក់ព័ន្ធនឹងសមាគមផងអត់មានពាក់ព័ន្ធអីនឹងក្រសួងផងបើសិល្បៈណាដែលធ្វើខុសឆ្គងទាក់ទងពីវប្បធម៌អីអានោះគេមានសិទ្ធិក្នុងការចេញលិខិតណាឲ្យអញ្ជើញសិល្បៈហ្នឹងមកក្រសួងយើងបែងចែកចេះអាងតិចទៅចោតសមាគមអាងតិចចោតទៅក្រសួងខ្ញុំអត់ទេខ្ញុំអត់គាំទ្រអញ្ចឹងទេបែងចែករឿងអ្នកសិល្បៈលេងគ្រឿងញៀនអ្នកសិល្បៈលក់គ្រឿងញៀនឬអ្នកសិល្បៈខ្លះប្រើប្រាស់គ្រឿងញៀនអីលេងលក់ជក់អីហ្នឹងគឺជាបុគ្គលឯកជនទេវាអត់មានពាក់ព័ន្ធជាមួយសមាគមឬក៏ក្រសួងឡើយនឹងត្រូវបែងចែកកុំចេះតែបន្ទោសអញ្ចឹងមិនថាអ្នកសិល្បៈដែលប្រើប្រាស់ហ្នឹងយកអាភាពល្បីល្បាញមកបាំងមុខហើយអារឿងលក់ថ្នាំសម្រក់នេះដូចខ្ញុំនិយាយដដែលអញ្ចឹងខ្ញុំធ្លាប់និយាយប្រាប់អ្នកសិល្បៈខ្ញុំសើចអាខ្លះទៅលក់ថ្នាំសម្រក់យើងនិយាយអស់តែហ្មងទៅលួចបូមខ្លាញ់បូមអីនោះនៅស្រុកគេអាខ្លះទៀតលួចថ្នាំសម្រក់ទៅជក់អត់លក់ថ្នាំសម្រក់ទេប៉ុន្តែទៅជក់គ្រឿងញៀនដើម្បីឲ្យស្រកគីឡូហើយបើតាតាអ្នកលក់នឹងជាមួយអាគេហៅថាអីម្ចាស់ប្រេនហ្នឹងជាមួយអ្នកនឹងជក់ជាមួយគ្នាអាហ្នឹងវាអាហ្នឹងធ្វើមិនខ្ញុំមិនដឹងទេខ្ញុំមិនដឹងថាណាប៉ុន្តែកាលពីមុនមានម្ចាស់ប្រេនតែឥឡូវមានខ្ញុំមិនដឹងទេអ្នកណាក៏មិននិយាយថាម៉េចអាហ្នឹងរឿងពួកអូនឯងទទួលទោសមុខច្បាប់ទៅវិញអញអត់ដឹងទេម្ចាស់ប្រេនកាលមុនមានប៉ុន្តែជាប់គុកគាត់ធ្លាប់ម្ចាស់ប្រេនហ្នឹងគឺថាខ្លួនឯងហ្នឹងលក់ថ្នាំសម្រក់ហើយទៅជក់ថ្នាំញៀនជក់ឲ្យលក់ទៅគេចាប់បានជាប់គុកខ្ញុំខ្ជិលនិយាយរឿងឆ្នាំងបាយទៅអ្នកណាអ្នកចង្គៀងទៅណាភ្លឺទៅអ្នកនោះវាជាពាក្យមួយហើយក៏ប៉ុន្តែរឿងគ្រឿងញៀនការបំផ្លាញសង្គមនេះវាមិនមែនចង្គៀងទៅអ្នកណាភ្លឺទៅអ្នកនោះទេគឺជាចង្គៀងសង្គមតែអ្នកឯងជក់លក់គ្រឿងញៀនគឺជាការរួបរួមក្នុងការបំផ្លិចបំផ្លាញសង្គមរឿងផុសសង្គមមិនកុំអាងអ្នកឯងល្បីបន្តិចតួចទៅអ្នកឯងជួយគេមកនេះចេះហើយអ្នកឯងលួចទៅលក់គ្រឿងញៀនសួរខ្ញុំគាំទ្រអឹមជីវ៉ាគាំទ្រទេអ្នកសិល្បៈណាដែលធ្វើខុសអឹមជីវ៉ាអត់គាំទ្រទេហើយបើអ្នកធំណាចេញមកការពារអ្នកសិល្បៈដែលធ្វើខុសលក់ជក់គ្រឿងញៀនមានតែអ្នកធំខ្លះនឹងលេងថ្នាំញៀនដែរនិយាយឲ្យគ្នាអញ្ចឹងហ្មងបើអ្នកធំកាន់ជើងអ្នកលេងថ្នាំញៀនអ្នកលក់ថ្នាំញៀនមានអ្នកធំខ្លះហ្នឹងគាំទ្រនេះដែរអញ្ចឹងបានថាកំកាងអ្នកធំខ្លះកំកាងអ្នកលេងថ្នាំនេះកំកាងអ្នកប្រើប្រាស់គ្រឿងញៀនទោះបីសិល្បៈល្បីកម្រិតណាដកខ្លួនចេញឲ្យអស់កុំនៅក្បែរពួកអាបំពល់សង្គមអាងបន្តិចហើយក្រុមខ្លះប៉ះគេអត់បានទេខ្ញុំមិនមែនមិនដឹងរឿងទេណាអូនឯងស្គាល់អឹមជីវ៉ាតិចពេកហើយគាត់ថាអឹមជីវ៉ាមិនសូវនិយាយតែនិយាយរឿងហ្នឹងសិតតែដឹងមូលដ្ឋានហើយអត់ដឹងមូលដ្ឋានអឹមជីវ៉ាចេញនិយាយទេហើយតិចកុំសិនឡែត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 មកអីណាមកក្រុមឯងចេញមកអំណាចអំណានអីយកស៊ីលាលាខ្លួនអញតន់និយាយប៉ះឈ្មោះចាប់ដើមចេញឡែតមកប្រយ័ត្នឲ្យគេខ្ទេចឲ្យខ្ទេចឲ្យអស់ហើយរឿងទៅចេញមួយឯនៅច្រើនទៀតធ្វើអីក៏ដោយយើងគំរូល្អផលសង្គមយើងមិនគួរអីអាណាទៅថ្នាំញៀនថ្នាំញួយមែនណាខ្ញុំមិនមែនទេខ្ញុំរាល់ថ្ងៃខ្ញុំអាណិតគ្នាស្លូតត្រង់ដល់ពេលពួកវាប្រើថ្នាំញៀនទៅបុកគេស្លាប់ចឹងគ្នាមិនដឹងអីនោះវិបដិសេរីមិនពួកវាមិនចេះវិបដិសេរីបើវាចេះដឹងថាខ្លួនឯងមានវិបដិសេរីវាអ្នកសិល្បៈផងម្នាក់ម្នាក់ហ្នឹងវាមិនមែនប្រើប្រាស់គ្រឿងញៀនធ្វើបង្កបញ្ហាគេស្លាប់អញ្ចឹងទេវាអត់វានេះ សិតតែមនុស្សដែលគ្មាននេះហើយហើយកុំកាន់ជើងខ្ញុំនិយាយនេះកុំកាន់ជើងខ្ញុំនិយាយតែអ្នកខុសហើយណាយើងចូលរួមទៅសិល្បៈថ្នាក់ដឹកនាំលោកបានយកចិត្តទុកដាក់ប្រទេសរីចម្រើនមានសុខសន្តិភាពយើងយកសុខសន្តិភាពនឹងមកធ្វើឲ្យរួចចម្រើនខ្លួនខ្លួនយើងតារបស់រស់ស៊ីបែបណាអាខ្លះរស់ស៊ីរបស់ខុសច្បាប់ជ្រកក្រមលុបសន្តិភាពមិនត្រូវចឹងមិនទទួលទោសគេរស់ស៊ីត្រឹមត្រូវណាពួកអាខ្លះអញចឹងអញខ្ញុំមិនចង់និយាយនិយាយទៅវាជាប៉ះច្រើនណាអញនិយាយនឹងនិយាយតែឥឡូវស្រឿងតាក់ទងសិល្បៈឯអ្នកណាផ្សេងមហាជនណាលេងថ្នាំញៀនណាមិនដឹងទេហើយក៏ឃើញក្រសួងមន្ទីរប្រយុទ្ធប្រឆាំងគ្រឿងញៀនគេចាប់ជាបន្តបន្ទាប់ចាប់ដូចភ្លៀងអាលឹមនោះទៅសារពួកគាត់ចឹងខ្ញុំសំណូមពរឲ្យអាដាមប្រធានមន្ទីរគ្រឿងញៀនចាប់ទៅអ្នកសិល្បៈណានេះកុំឲ្យនេះត្មងទៅអាដាមសូមគោរពសូមរាយការណ៍អាដាមចាប់ទៅកុំឲ្យវាបានចិត្តអញ្ចឹងវាបង្កបំពុលសង្គមហាងល្បីល្បាញតិចតួចទៅយករូបភាពសិល្បៈមកបិទបាំងមុខយកធ្វើជាខែលរស់ស៊ីធ្វើអំពើទុច្ចរិតបង្កវឹកវរដល់សង្គម